បាទជម្រាបសួរបងប្អូនទាំងអស់គ្នាអរត់អើយស្រីរត់តង់សាអំសំបងនឹងមិនមិនប្រត់រៀងសូមតែយីរំកាយអyou
อบคุณครับสวัสดีครับ